បាទជាដំបូងសូមជម្រាបសួរក្មួយក្មួយសិស្សានុសិស្សបាទនេះគឺជាលំហាត់បន្ទាប់ទៀតហើយដែលលោកគ្រូលើកយកមកបង្ហាញក្មួយក្មួយបន្តទៀតប៉ុន្តែកុំភ្លេចណាក្មួយក្មួយដែលតាមដានមើលការបរៀនរបស់លោកគ្រូណាគឺអត់ទាន់ចប់ទេណាមេរៀន radical និងចំនួនសនិទាននឹងគឺដោយសារតែលោកគ្រូធ្វើការកែលំហាត់ដើម្បីបង្ហាញក្មួយក្មួយបន្តបន្ទាប់អញ្ចឹងបាទជាពិសេសក្មួយក្មួយនៅរដូវវ៉ាកងធំនេះក្មួយក្មួយមានឱកាសរៀនបើក្មួយក្មួយមិនបានទៅរៀននៅសាលាណាទេមិនបានរៀនគួរជាមួយលោកគ្រូណាផ្សេងទេក្មួយតាមដានមើលការបរៀនរបស់លោកគ្រូទៅបាទអញ្ចឹងក្មួយក្មួយអត់ខាតទេហើយលោកគ្រូចំណាយពេលវេលាក្នុងការបរៀនឲ្យក្មួយក្មួយមើលទាំងអ្នកនៅទីក្រុងទាំងអ្នកនៅជនបទក្មេងអ្នកមានអ្នកក្រក៏រៀនបានដូចគ្នាដែរឲ្យតែក្មួយក្មួយតាមដានមើលការបង្រៀនរបស់លោកគ្រូគ្រាន់តែចុច follow page មក follow TikTok, follow YouTube Math BBN ទាំងអស់មក Instagram, Twitter ក្មួយក្មួយនឹងឃើញការបរៀនរបស់លោកគ្រូច្រើនអញ្ចឹងដូចតែក្មួយក្មួយរៀនគួរបង់លុយមួយគេតែរៀនមួយលោកគ្រូនៅពេលនេះគឺអត់មានបានបង់លុយអីទេក្មួយក្មួយបើកតែ Facebook មកក្មួយក្មួយរៀនបានហើយតោះក្មួយក្មួយមកមើលមួយទៀតនេះបាទលោកគ្រូមានចំនួន5លំហាត់បែបនេះបាទសុទ្ធតែឬការ៉េទាំងអស់អញ្ចឹងក្មួយក្មួយបញ្ចេញមួយចំនួនពី radical ចោះក្មួយក្មួយ radical 18ក្មួយក្មួយធ្វើការបញ្ចេញបានទេគឺអត់បានទេក្មួយក្មួយបញ្ចេញអត់បានទេមូលហេតុអីពីព្រោះវាមិនមែនជាការ៉េពិសេសដែលអាចបញ្ចេញពី radical បានទេប៉ុន្តែក្មួយក្មួយដឹងថាចំនួន18ដែលជា radical នេះគឺយើងបញ្ចេញបានតែខ្លះទេអញ្ចឹងបើបញ្ចេញបានតែខ្លះក្មួយក្មួយធ្វើការបំបែក radical បំបែក radical យកការ៉េណាដែលក្មួយក្មួយបញ្ចេញបានមកបញ្ចេញពី radical ប៉ុន្តែចំនួនដែលបញ្ចេញមិនបានទុកវានៅក្នុង radical បែបនេះហើយតោះមួយមួយមើលសិនដូចជា18នេះក្មួយក្មួយយើងមិនយក9គុណនឹងប៉ុន្មានមិនគុណនឹង2មែនទេ9 2ដង18តោះណាក្មួយក្មួយតោះនេះបើយើងយក9គុណនឹង2បាន18បាន18នេះវិញប៉ុន្តែ9យើងបញ្ចេញពី radical មកគឺបាន3មិនចឹងបើបាន3ក្មួយក្មួយបញ្ចេញ9មកគឺបាន3បញ្ចេញមកក្រៅបាន3ប៉ុន្តែនៅក្នុង radical គឺមានប៉ុន្មានគឺមាន2នេះ2នេះគឺយើងបញ្ចេញពី radical អត់បានអ radical អត់បានទេអញ្ចឹងទុកវានៅក្នុង radical នឹងហើយគឺ radical តោះនេះក្មួយក្មួយតោះនេះមានន័យថាលំហាត់ទី1របស់យើងគឺឃើញប៉ុណ្ណេះតោះនេះទី2សញ្ញាដកនេះសញ្ញាដកក្មួយក្មួយទុកវាកុំថាវាអត់រឹសណាមានប៉ុន្តែដោយសារសញ្ញាដកនៅខាងមុខចឹងក្មួយក្មួយដាក់វាសញ្ញាដកហើយទៅគឺស្មើនឹងរឹសការ៉េប៉ុន្មានរឹសការ៉េ48ក្មួយក្មួយយករឹសការ៉េដែលបញ្ចេញពី radical បានទៅគុណជាមួយនឹងចំនួនមួយទៀតដែលជាចំនួនដែលបញ្ចេញពី radical បានហ្នឹងគឺស្មើ48ដូចជា16គុណនឹងប៉ុន្មានគុណនឹង3មួយមួយឃើញទេ16គុណនឹង3បាន48ត្រូវអត់ប៉ុន្តែ16នេះគឺយើងទៅសេបាន4ការ៉េទេបាន4ការ៉េបាន16ចុះបើគុណនឹង3ជាប់សញ្ញាដកមួយមួយជាប់សញ្ញាដកលោកចេះតែភ្លេចហើយជាប់សញ្ញាដកបានឃើញទេ16យើងចេញពី radical មកបានមែនទេចេញបានអត់បានបានប្រមាណគឺបាន4ហ្នឹងឯងគឺបាន4បាទដក4ឬការ៉េនៃ3មានន័យថា3ហ្នឹងគឺយើងបញ្ចេញពី radical អត់បានទេមិនចឹងបើ3បញ្ចេញពី radical មិនបានទេក្មួយមួយទុកវាជា radical បែបហ្នឹងឯងនេះឃើញទេតោះក្មួយក្មួយមកមើលនេះទៀតឬ75 75បានប៉ុន្មានមួយមួយគិតទៅ75យកចំនួនការ៉េពិសេសណាការ៉េពិសេសរបស់វាគឺមានប៉ុន្មានមាន4មាន9មាន16មាន25មាន36មាន49ឃើញទេមាន64មាន81មាន100នឹងសុទ្ធតែជាការ៉េពិសេសដែលអាចគុណទៅគឺវាបញ្ចេញពី radical បានប៉ុន្តែដូច75នេះក្មួយក្មួយបានឬការ៉េនៃមិន25មែនទេគុណនឹងប៉ុន្មានមិនគុណនឹង3 25គុណនឹង3បាន75ប៉ុន្តែ25យើងបញ្ចេញពី radical មកខាងក្រៅគឺបានប៉ុន្មានពួយបាន5មែនទេចុះ3នេះបញ្ចេញបានទេអត់បានទេបើអត់បានក្មួយក្មួយទុកវានៅហ្នឹងឃើញទេយើងបាន5ឬការ៉េនៃ3អញ្ចឹងមកន័យថា75បញ្ចេញពី radical មកបាន5ឬការ៉េនៃ3គឺគេបំបែកអញ្ចឹងចុះនេះវិញក្មួយក្មួយបាទកន្លែងនេះគឺក្មួយក្មួយអាចផ្ដាច់វាបានណាក្មួយក្មួយផ្ដាច់វាទៅបើក្មួយក្មួយមិនផ្ដាច់វាទេក្មួយក្មួយត្រូវធ្វើម៉េចព្រោះធម្មតា30និង49 30និង49បាទអញ្ចឹងក្មួយក្មួយមកមើលបន្តទៀតសិនណាក្មួយក្មួយមើលបន្តទៀតសិនអញ្ចឹងយើងធ្វើការផ្ដាច់វាតែម្ដងមកឬ30អានេះឬ30លើឬ40 49ក្មួយក្មួយ49យើងបញ្ចេញពី radical បានមែនទេព្រោះ49នេះគឺយើងបាន7ការ៉េឬ30នេះគឺក្មួយទុកសិនទៅប៉ុន្តែឬ49ក្មួយក្មួយអាចទៅសេបាន7ការ៉េប៉ុន្តែយើងសម្រួល radical នេះចូលបានគឺស្មើប៉ុន្មានឬការ៉េ30លើប៉ុន្មាន7នេះគឺជាលទ្ធផលមានន័យថាឬរបស់វាគឺប៉ុន្មានគឺមានន័យថា1ភាគ7ឬការ៉េ30នឹងគឺចំនួនរបស់វាគឺចេញប៉ុណ្ណេះតោះមួយមួយមកមើលលំហាត់ចុងក្រោយរបស់យើងលំហាត់ចុងក្រោយក៏មិនខុសគ្នាដែរមួយមួយធ្វើការផ្ដាច់ទៅផ្ដាច់អញ្ចឹងមួយមួយបានឬការ៉េនៃ10លើឬការ៉េនៃប៉ុន្មានឬការ៉េនៃបាទចំពោះ121នេះគឺក្មួយក្មួយសរសេរបានឬការ៉េនៃ10នេះលើឬការ៉េនៃ11ការ៉េ11ការ៉េកាលណាគុណនឹង11 11គុណនឹង11គឺបាន121អញ្ចឹងមួយមួយសម្រួល radical នេះចោលទៅគឺនៅសល់ប៉ុន្មាននៅសល់ឬការ៉េនៃ10លើ10 11ឬក៏ក្មួយក្មួយអាចសរសេរបែបនេះបានគឺស្មើនឹង1លើ11ឬការ៉េ 10បាននេះក្មួយៗសេបែបនេះក៏បានដែរត្រូវដូចគ្នាបាទអត់ខុសទេគឺក្មួយៗយកមួយណាក៏បានដែរខាងនេះយើងដឹងថាមេគុណរបស់វាគឺ1លើ11កន្លែងនេះគឺឬ11លើអសំទោសឬ10លើ11បាទនេះលំហាត់ដែលលោកគ្រូធ្វើការបង្ហាញក្មួយៗបាទនៅលំហាត់បន្ទាប់ពីវីដេអូមុនគឺលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្នេះបាទក្មួយៗកុំភ្លេចជួយចែករំលែកឬក៏ជួយ share វីដេអូនេះផងអរគុណដល់ឪពុកម្ដាយសិស្សអ៊ំពូមីងដែលគាត់តែងតែអាសាតាមដានមើលវីដេអូរបស់លោកគ្រូហើយគាត់តែងតែជួយ share ឬក៏ជួយចែករំលែកវីដេអូរបស់លោកគ្រូប៉ុន្តែក្មួយៗដែលតាមដានមើលក្មួយៗបាន share ហើយនៅក្មួយៗបានចុច follow ហើយនៅក្មួយៗកុំភ្លេចជួយចុច follow ម្នាក់មួយទៅហើយជួយ share ម្នាក់មួយក្មួយៗនឹងតាមដានមើលការបង្រៀនរបស់លោកគ្រូជាប្រចាំអញ្ចឹងចំណេញពេលវេលាចំណេញទាំងការសិក្សាអញ្ចឹងក្មួយៗថ្នាក់ទី8ដែលត្រៀមឡើងទី9ទី7ត្រៀមឡើងទី8ក៏ក្មួយៗមើលមុនបានដែរអញ្ចឹងវីដេអូនេះគឺគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្នេះបាទជាចុងក្រោយគ្រូសូមអរគុណសូមជម្រាបលា។